លិតផលកាមេរ៉ាស៊េរី EOS RP របស់ក្រុមហ៊ុន Canon គឺបានបង្ហាញខ្លួនជាផ្លូវការហើយនៅក្នុងទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុន Canon iClick កាលពីចុងសប្តាហ៍នេះបានធ្វើការណែនាំតាំងបង្ហាញនិងដាក់សម្ពោធចេញលក់ជាផ្លូវការផលិតផលថ្មីកាមេរ៉ាស៊េរី EOS R EOS RP របស់ខ្លួននៅក្នុងភោជនីយដ្ឋានសិនបេស្ត្រូបានៅក្នុងរាជធានីភ្នំពេញដែលមានការចូលរួមតែពីច្រើនសស្ទឹងជាអ្នកជំនាញនៅក្នុងវិស័យថតរូបនិងអ្នកថតរូបអាជីពនៅក្នុងប្រទេសកម្ពុជាបើតាមក្រុមហ៊ុន Canon iClick តាមរយៈការសម្ពោធកាមេរ៉ាស្រីថ្មីនេះនឹងធ្វើឲ្យអ្នកប្រើប្រាស់អាចស្វែងរកនៅលក្ខណៈពិសេសជាច្រើនដូចជាកាមេរ៉ា full frame mirrorless ដែលបាទជាដើម Canon series EOS R EOS RP បានបំពាក់ភ្ជាប់មកជាមួយនឹង full frameCMOS sensor ដែលអាចផ្ដល់ឲ្យអ្នកនៅគុណភាពនៃរូបភាពកាន់តែច្បាស់ក្រៅពី full frame sensor គឺអាចបំបាត់នៅ crop factor ដែលកើតឡើងមកពី sensor មានកម្រិតតូចហើយលោកអ្នកអាចប្រើប្រាស់ wide angle lenses ដែលអាចធ្វើឲ្យរូបភាពកាន់តែមានភាពអស្ចារ្យបើតាមអ្នកជំនាញផ្នែករូបថតអាជីពលោក Himដាវុធនិងលោកជរីថៃនិងលោកមីលឺបានបង្ហាញថាកាមេរ៉ាស៊េរីថ្មីប្រភេទ EOS R EOS RP ដែលក្រុមហ៊ុន Canon តាំងបង្ហាញនេះមានគ្រឿងបន្ថែមដែលអាចសម្រួលជាមួយនឹងការប្រើប្រាស់ប្រភេទ Canon EOS និងស៊េរី EOS S lenses ដែលអាចប្រើប្រាស់ជាមួយនឹង lens ផ្សេងៗទៀតបានផងដែរអ្នកទាំង3បានបន្ថែមថា Canon បាននាំមកនៅអ្វីដែលពិសេសនោះគឺវត្តមានរបស់ Natasha Wan ដែលជាឆ្នៃម៉ូដសម្លៀកអ្នកឆ្នៃម៉ូដសម្លៀកបំពាក់អន្តរជាតិហើយអ្នកចូលរួមទាំងអស់អាចសាកល្បងជាមួយនឹងកាមេរ៉ាប្រភេទស៊េរី EOS EOS RP ដែលផ្ដិតនៅរូបភាពដែលបានតាំងបង្ហាញដោយការឆ្នៃម៉ូដដ៏អស្ចារ្យរបស់ Natasha Wanសូមជម្រាបផងដែរក្រៅពីការណែនាំនឹងតាមបង្ហាញផលិតផលថ្មីរបស់ Canon ខាងលើក៏មានការណែនាំពីទីតាំងនៃ Zen Bistro Bar របស់ Canon ដែលបង្កើតឡើងសម្រាប់បម្រើទៅដល់អតិថិជនទាំងអស់នៅឧបករណ៍ដ៏មានភាពទាន់សម័យនិងស្រួលដល់ការងារផ្ទាល់ខ្លួនហើយក៏អាចរីករាយជាមួយនឹងការបរិភោគនៅកាហ្វេ Zen How Blind Peacock និងអាហារឆ្ងាញ់ឆ្ងាញ់ជាច្រើនទៀតវាគឺជាកន្លែងដែលពុះពេញទៅដោយបច្ចេកវិទ្យានិងជួយស្រួលដល់ការងាររបស់លោកអ្នកផងដែរសិនបេស្ត្រូបាគឺជាកន្លែងសម្រាប់ណាត់ជួបគឺកន្លែងសម្រាប់ណាត់ជួបនិងជាកន្លែងសម្រាប់នៃការប្រជុំខ្នាតតូចបាទដែលបានផ្ដល់ជូននៅឧបករណ៍បញ្ចាំង slide ម៉ាស៊ីន print ទន្ទឹមនេះផងដែរអតិជនក៏អាចសាកល្បងនៅរសជាតិអាហារឆ្ងាញ់ៗបែបអន្តរជាតិបែបអឺរ៉ុបនិងបែបអាស៊ីដែលមាននៅបេស្ត្រូបានេះផងដែរ